ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាផ្អែមល្ហែមណាលោកអុកញ៉ាប្រៀបសវ័តអ៊ីនខ្លាំងពេលភរិយាធ្វើរឿងមួយនេះចាសអ្នកតាមដានព័ត៌មានសិល្បៈកំសាន្តប្រកាសជាបានស្គាល់កំពូលតារាចម្រៀងប្រុសប្រចាំប្រទេសរួចមកហើយ ដែលរូបលោកតែងតែបង្ហាញភាពផ្អែមល្ហែមជាមួយភរិយានិងកូនប្រុសជាទីស្រឡាញ់របស់លោកលើបណ្ដាញសង្គមជាញឹកញាប់ធ្វើឲ្យអ្នកតាមដានពិតជាច្រណែននិងជីវិតគ្រួសាររបស់លោកជាខ្លាំងជាស្ដែងកាលពីពេលថ្មីៗនេះកំពូលតារាចម្រៀងប្រុសប្រៀបសវ័ត ត្រូវបានព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបបិទ្រព្រះករុណាជីវិតដំកល់លើត្បូងជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតត្រង់សពព្រះរាជហឫទ័យប្រោសព្រះរាជទានផ្ដល់ក្រមងារឧកញ៉ា បងងារទៅមើលពីជីវិតឯកជនរបស់កំពូលតារាចម្រៀងលោកអុកញ៉ាប្រៀបសវត្តវិញគឺរូបលោកតែងតែបង្ហាញនៅភាពផ្អែមល្ហែមជាមួយភរិយាធ្វើឲ្យអ្នកគាំទ្រពិតជាមានការសរសើរចំពោះសកម្មភាពរបស់លោកជាខ្លាំងទង្វើរបស់លោកបានបញ្ជាក់ថាលោកពិតជាស្រឡាញ់ភរិយាស្រឡាញ់កូនកូនរបស់លោកខ្លាំងណាស់ ជាស្ដែងនៅមុននេះបន្តិចនៅលើបណ្ដាញសង្គមវេសប៊ុករបស់លោកអុកញ៉ាបានបង្ហោះរូបភាពប្រមាណសន្លឹកមើលទៅពិតជាស្វីតខ្លាំងមែនទែនជាមួយគ្នានោះផងដែរលោកអុកញ៉ាក៏បានបង្ហោះរូបភាពអមជាមួយសារយ៉ាងខ្លីលើបណ្ដាញសង្គមរបស់លោកថាបងដឹងថាអូនស្រឡាញ់បងតែកុំមើលបងពេក ដឹងបងអៀនទេទន្ទឹមនឹងនេះក៏មានបងប្អូនជាច្រើនបានចូលមកខមមិនថាអៀនអីកូនបីទៅហើយនោះពុកស្វីតណាពូអាយដលជាទីស្រឡាញ់បងស្នេហ៍សង្ហាដដែលចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា